ទូកាចាប់អារម្មណ៍ជាខ្លាំងស្វាមីរបស់អ្នកនាងផនសុផារីបានហៅក្មេងប្រុសកំសត់ម្នាក់ឲ្យឡើងជារថយន្តដោយក្តីអាណិតកាលពីពេលថ្មីថ្មីនេះវីដេអូមួយដែលបានបង្ហោះចូលទៅក្នុងបណ្ដាញសង្គមដោយលោកសុងសុវណ្ណរាដែលជាស្វាមីរបស់អ្នកនាងផនសុផារីបានធ្វើឲ្យមហាជនរំជួលចិត្តស្ទើរស្រក់ទឹកភ្នែកជាមួយគ្នានេះដែរនៅក្នុងកម្មវិធី Gamble 3000 ដែលបានប្រារព្ធឡើងកាលពីថ្ងៃទី15ខែកញ្ញាកន្លងទៅនេះលោកសុងសុវណ្ណរាក៏បានចូលរួមបង្ហាញឡានទំនើបផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងវីដេអូបង្ហោះរបស់លោកនោះគឺលោកបានឃើញក្មេងប្រុសម្នាក់ឈរមើលឡានទាំងកណ្ដោចកណ្ដែងម្នាក់ឯងសូម្បីតែស្បែកជើងក៏គ្មានពាក់ដែរដោយក្តីអាណិតលោកនិងភរិយាគឺអ្នកនាងផនសុផារីឃើញដូច្នេះក៏បានស្រែកហៅក្មេងប្រុសដ៏កំសត់នោះហើយក៏បានទៅដឹកដៃមកប្រាប់ក្មេងនោះថាឲ្យចូលសាកជីឡានបន្តិចមកបើក្រឡេកទៅមើលទឹកមុខក្មេងប្រុសនោះវិញដំបូងគ្នាចង់រត់បន្តិចអីបន្តិចដោយហេតុតែមានការភ័យខ្លាចនិងស្មានតែគេហៅដេញប៉ុន្តែក្រោយអ្នកនាងផនសុផារីទៅនាំយកមកជីដល់ក្នុងឡានទឹកមុខអាអូនតូចនេះក៏ប្រែជាស្នាមញញឹមបិទមាត់មិនចិត្តប្រៀបដូចជាបានសម្រេចក្តីបំណងប្រាថ្នារបស់ខ្លួនជាពិសេសនៅក្នុង caption បានសរសេរថាខ្ញុំយល់អារម្មណ៍នេះ I know your feeling ដែលចង់បង្ហាញប្រាប់ថាលោកបានយល់អារម្មណ៍ដែលបានត្រឹមតែឈោមើលមិនហ៊ានពងប្រាថ្នាប៉ុន្តែលោកសវណ្ណរាក៏បានធ្វើឲ្យក្តីស្រមៃរបស់អាអូនតូចបានคลายទៅជាការពិតដោយបានអង្គុយក្នុងរថយន្តស៊េរីទំនើបនេះតាមរយៈសកម្មភាពបែបនេះមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបានឃើញហើយផ្ទុះការសរសើរដល់ទឹកចិត្តរបស់អ្នកទាំងពីរជាខ្លាំងដែលមានសន្តានចិត្តល្អនិងមិនមានការរើសអើងទៅលើកុមារាម្នាក់នេះថែមទាំងបានបង្ហាញនៅក្តីអាណិតថែមទៀតផងគួរជម្រាបជូនថាកម្ពុជារថយន្តស៊េរីទំនើបមានទាំង Sport Car Super Car ជាច្រើនគ្រឿងបានបង្ហាញខ្លួនយ៉ាងទាក់ទាញផ្អើលអស់អ្នកគាំទ្រចោមរោមថតរូបយ៉ាងប្រងព្រឹត្តនៅកម្ពុជារថយន្តស៊េរីទំនើបដែលមានតម្លៃម៉ឺនដុល្លារទាំងអស់នេះត្រូវបានតាំងបង្ហាញខ្លួននៅថ្ងៃសន្និសីទសារព័ត៌មានជាផ្លូវការដើម្បីប្រកាសបើកព្រឹត្តិការណ៍កម្រិតអន្តរជាតិ Gamble 3000ធ្វើឡើងនៅក្នុងប្រទេសកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15ដល់17ខែកញ្ញាឆ្នាំ2024 Gamble 3000ជាព្រឹត្តិការណ៍ដ៏ធំលំដាប់អន្តរជាតិប្រមូលផ្ដុំដោយកម្ពុជារថយន្តស៊េរីទំនើបបំផុតធ្វើដំណើរជុំវិញពិភពលោកទូទាំងទ្វីបពេលនេះបានធ្វើដំណើរមកដល់កម្ពុជាហើយអ្វីដែលកាន់តែអស្ចារ្យនោះ Gamble 3000ឆ្នាំ2024ដែលធ្វើឡើងនៅកម្ពុជាគឺចំពេលប្រារព្ធគម្រប់ខួប25ឆ្នាំនៃព្រឹត្តិការណ៍នេះតែម្ដងអ្នកដែលចូលរួមនៅក្នុងព្រឹត្តិការណ៍ប្រជុំកម្ពុជារថយន្តស៊េរីទំនើបនេះសុទ្ធសឹងតែជាបុគ្គល3អ្នកដែលមានឥទ្ធិពលមកពីជុំវិញពិភពលោកមានទាំងអ្នកចំនួន YouTuber តារាល្បីៗជាដើមផងដែរ